ពុ pëhel, angels, ះវ er thì... េចដំបោកមួយស្រែពុះវេចស្រងែមួយភียมពុះត្រូងរនียมបកព្រោះនេះគឺជាអធិពលឫសពុះកํานាចទាំង៣ប្រភេទពាក្យនេះមិនមែនជាពាក្យសភាសិតទេហើយក៏មិនមែនជាពាក្យទំនៀមអ្វីដែរគឺជាពាក្យស្លោករបស់អ្នករកស៊ីចាប់ពុះនៅឃុំមសាក្រង ស <kung> ្រុកស្ទូងខេត្តកំពង់ធំដែលតែងតែដำណាលប្រាប់កូនចៅជាយូរមកហើយដែលយើងមិនគួរខាននឹងលើកយកមកអត្ថាធិប្បាយដែរពូវេចដំបោកមួយខ្សែគឺជាការដែលពូប្រភេទនេះจักភ្លៀមគេអាចដើរត្រឹមចំណាយប្រហែលមួយខ្សែប៉ុណ្ណោះគេនឹងដួលភ្លៀមព្រោះអតិពលផ្ទឹះឡើងដល់កម្រិតហើយ ផ្កាវេចស្រងាយមួយផ្កាមពុះប្រភេទនេះរត់តែមានពឹសខ្លាំងក្លាណាស់ទៅទៀតបើអភ័ព្វត្រូវវិចឹកគេអាចដើបានតែមួយផ្កាឬ3-4ចំហ៊ានតែប៉ុណ្ណោះគេនឹងដួលដេកលើធរណីផ្្លៀមព្រោះពឹសរបស់វារត់សັບខ្លួនប្រានទៅហើយផ្កាវេចរនียมបောက်ប្រូ ពឹសនេះរឹតតែមានពឹសយ៉ាងសាហាវខ្លាំងថែមទៀតបើកាលណាវាបានចឹកហើយជន់រងគ្រោះມັນពិបាកដើរទៅណាណោមតែហត់នោះទេគឺចឹកភ្លៀមដួលព្រុសភ្លៀមតែម្ដងពីព្រោះវាកើតនៅក្នុងព្រៃរនីមម្លោះហើយពឹសរបស់វាមានអតិពលគ្មានអ្វីប្រៀបសម្បីតអ្នកសិក្សាស្រាវជ្រាវអន្តរជាតិក៏ទទួលស្គាល់ថា វាមានពឹសខ្លាំងជាងគេទាំងអស់នៅក្នុងពិភពលោកចាអំពីឆ្នាំសម្រាប់ពស់ចឹកបើពស់ចឹកទូបីជាប្រភេទណាក៏ដោយមានអតិពលខ្លាំងយ៉ាងណាចូលយកលោហិតរដូវរបស់នារីមកលៀបពីលើមុខរបួសនោះភ្លៀមនិងបាត់ចុកចាប់ភ្លៀមក្រោកដើរបានមួយរំពេចភ្លៀមបើគ្មានអាស្រ័យ យកអាក្រាមដែលជាប់នឹងសំឡីអនាម័យផ្ស ाम ទឹកបន្តិចបិទពីលើមុខរបូសនោះក៏បានដែរ